បាទសូមគ្រប់ជំរាបសួរប្រិមិត្តជាទីមេត្រីលោកខាន់ជេមស្ងាត់ស្ងាត់តែច្រើនជាងគេខាន់ជេមដែលធ្លាប់លាក់រឿងប្រពន្ធកូនជាង10ឆ្នាំនោះពេលនេះបានប្រមបង្ហាញថារូបគេមានកូនកូនដល់ទៅ4នាក់ស្រី2នាក់ខណៈដែលកូនច្បងចិត្តពេញក្រមុំទៅហើយស្ងាត់ស្ងាត់ខាន់ជេមបែរជាបញ្ចេញប្រពន្ធកូនឲ្យគេដឹងបែបនេះត្រូវបានអ្នកខ្លះលន់មាត់ថាតារាចម្រៀង Sunday រូបនេះខ្លាំងជាងព្រៀបសវ័តនិងខេមរៈសេរីមុនទៅទៀតតែពួកគេមានកូនត្រឹម3នាក់ស្មើទោះជាយ៉ាងណាខាន់ជេមមិនហ៊ាននិយាយថារូបគេបានរៀបការប្រពន្ធតាំងពីពេលណាឡើយទៅធ្វើឲ្យអ្នកខ្លះនៅតែសង្ស័យថាអ្នកចម្រៀងមិនសូវខ្ពស់តែសម្លេងខ្លាំងរូបនេះមិនទាន់បានរៀបការជាចំហនៅឡើយប៉ុន្តែការដែលខាន់ជេមមានកូន4នាក់ហើយត្រូវបានអ្នកខ្លះថាខាន់ជេមមិនធម្មតានេះនៅមានមនុស្សមួយចំនួនទៀតបែរជានិយាយថាលោកខាន់ជេមនៅច្រៀងចាញ់តារាចម្រៀងវណ្ណសនៅឡើយដោយព្រោះតារាអមរូបនេះល្បីថាធ្លាប់មានស្រីស្នេហ៍ដល់ទៅ7នាក់និងមានកូនសរុបច្រើនជាងខាន់ជេមទៅទៀតខាន់ជេមធ្លាប់ផ្ដើមចាប់ផ្ដើមបង្ហាញថារូបគេមានប្រពន្ធកូនពីតារាចម្រៀងខេមរៈសេរីមុនបានព្រមសារភាពថាមានប្រពន្ធនិងកូន3នាក់កាលពីឆ្នាំ2018បន្ទាប់ពីសេរីមុនប្រឹងលាក់រឿងឯកជនផ្ទាល់ខ្លួនជិត10ឆ្នាំដោយឡែកការបង្អួតភាពអែមល្ហែមជាមួយភរិយារបស់លោកជេមនិងបង្ហាញក្តីស្រឡាញ់កូនប្រុសស្រី4នាក់នេះក្រោយពីគេសង្កេតឃើញថានៅរយៈពេលចុងក្រោយនេះលោកជេមមានជីវភាពធូរធារជាងមុនពិសេសនៅពេលដែលមានតារាជាច្រើនជួបវិបត្តិសេដ្ឋកិច្ចនៅរដូវ COVID-19 នេះអតីតតារាចម្រៀងរ៉ុកគ្រុបនេះបែរជាហ៊ឺហាទិញរថយន្តទំនើបម៉ាក Land Cruiser តម្លៃជាង $100,000ទៅវិញខាន់ជេមដែលគេតែងតែផ្សារភ្ជាប់លោកថានឹងផ្លាស់ប្ដូរទៅច្រៀងនៅផលិតកម្មរស្មីហងមាសឬកាឡាក់ស៊ីនោះធ្លាប់និយាយថានឹងបន្តច្រៀងនៅ Sunday រយៈពេលយូរតទៅទៀតព្រោះថាការផលិតកម្មនឹងមិនចង់ឲ្យលោកចាក់ចេញឡើយបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកខាន់ជេមដែលមកដល់ពេលនេះគឺលោកមានគ្រួសារនិងមានកូនរហូតទៅដល់4នាក់ដែលចំនួននេះគឺច្រើនជាងលោកព្រះសវ័តនិងលោកខេមរៈសេរីមុនទៅទៀតបាទខណៈដែលលោកខេមរៈសេរីមុននិងលោកព្រះសវ័តមានកូនត្រឹមតែ3នាក់តែប៉ុណ្ណោះបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា